សួស្តីបងប្អូនអានេះមិនដឹងគេហៅសត្វអីទេបងប្អូនទូទូមានច្រើនមើលដូចសត្វក្អកកូនក្អកកូនកាយបអីហ្នឹងបងប្អូនខ្ញុំមិនដឹងសត្វអីដែរណូវិពងជីនោះច្រើនណាស់បងប្អូនណែហេឡូបយធ្វើអីហ្នឹងបយអានេះរបៀបដូចសត្វនឹងជាសត្វស្អីសត្វនេះច្រើនណាស់បងប្អូននៅទីអង្គរនៅអង្គរវត្ត